ឥឡូវនេះយើងចាញ់ពីកន្លែងប្រភេទមន់ថ្លៃណាបាទចូលមកមើលទាថោកអូទាថោកទាថោកមែនជួយបថោកជាងទាមួយតា6000ហើយមន់មួយមកគូ600ណោះអូចុះទាមួយ6000ចូល6000អូកូនបាទដល់ពេលមានសាច់អូពេលមានសាច់ដល់ពេលវាធំហ៎ដល់វាធំមកកន្លង10000ជាងមក108មើល6អញ្ចឹងហ្នឹងហើយឥឡូវទាដែលខ្ញុំស្គាល់ច្បាស់ទាកប៉ាបាទហ្នឹងពូជទាកប៉ាតែនេះយើងផលិតណាខ្ញុំអត់សូវមកលក់សាច់ទេខ្ញុំលក់តកូនណាផលិតកូនលក់ឲ្យតែជន់វិញប្រមូលពងវាអញ្ចឹងប្រមូលមកដាក់ទូភ្នោះចេញពីទូភ្នោះគាត់មកយកទៅអាយុបាន7ថ្ងៃ8ថ្ងៃ10ថ្ងៃហ្នឹងគាត់មកយកទៅយកអញ្ចឹងបន្តអញ្ចឹងហ៎បាទហើយចំពោះការថែទាំប្រហែលអីទាថែទាំដូចប្រហែលផែលមន់ណាគាត់ថាវាត្រូវការតែស្អាតចំណីស្អាតកន្លែងវាស្អាតអញ្ចឹងហើយនឹងធ្វើបាក់សាំងឲ្យតាមដំណាក់កាលនៃអាយុរបស់វាអញ្ចឹងការពៀប្រភេទមេបើយើងអត់បានធ្វើបាក់សាំងអាយើងនឹងប្រឈមនឹងហានិភ័យខ្ពស់ហើយវាអាចវាឈឺវិញមិនងាយមើលទេបាទវាឈឺងាប់លឿនណាដូចមកនេះងាប់ប្រើតែមកតែយើងថែទាំឲ្យវាស្អាតអីចឹងផឹកស្អាតពិនិត្យសុខភាពវាយើងបលឹមឡើងហើយយើងមើលថាមើលថាអាណាយើងអត់ស្រួលខ្លួនអីចាប់វាយើងដាក់កងមកកន្លែងដើម្បីកុំឲ្យវាមានជំងឺឆ្លងណាមើលលិមួកមើលអីវាចឹងកាលណាលិមួកវាមានពណ៌អីអត់ល្អពណ៌តែពណ៌ខៀវពណ៌អីហ្នឹងវាចាប់ដើមជាសញ្ញាដំបងបញ្ហាយើងហើយហើយទៀននេះយើងស្រួលចំប្រភេទនេះដោយថាមិនបាច់មានទឹកហែលទេអឺទឹកវាបើយើងជិះមានអាងវាក៏ល្អតែខ្ញុំអត់ទាន់ធ្វើអាងដាក់តែប៉ុណ្ណឹងវាចូលលេងណាល្អធ្វើអាងឥឡូវពងប្រេតខាងក្រោយធ្វើមានអាងទឹកមានអីរបស់វាទាំងអស់មានអាងទឹកទីអាងទឹកទីតៃវ៉ាន់នោះអាងទឹកកងានមកប្លោះឲ្យវាណាខ្ញុំពងធ្វើប្រហែលជាឆ្នាំហ្នឹងហើយអស់ហើយឥឡូវបានប្រកបបានរបរមកកណ្ដាលដល់ភ្លៀងទៅអត់ធ្វើអត់កើតជាងគេផ្សារដៃផ្សារអត់កើតអីសិតតែយកមកធ្វើខាងមន់ទាំងអស់នឹងដែរអញ្ចឹងអញ្ចឹងយើងត្រៀមណាយើងចេះបន្តបាទពងរីចទៅក្រោយដីចិត្តកលាហត្តាហ្នឹងគឺកាមន់ហ្មងចាអញ្ចឹងមានន័យថាយើងចិញ្ចឹមនេះបើសិនជាយើងថាมันមានលទ្ធភាពដាក់អាងដាក់អីទេយើងអាចធ្វើអញ្ចឹងក៏បានដែរបាទកាត់កដងឲ្យដាក់អញ្ចឹងតែទឹកនោះអាសាដូរវាដូរវារាល់ថ្ងៃងាចព្រលឹមឡើងដូរល្ងាចឡើងដូរដាក់ទឹកថ្មីរហូតកុំឲ្យវាស៊ីចំណីទៅវាទៅវាជូរប្អូនទឹកហ្នឹងណាវាទៅជារីកអីបញ្ហាប្រព័ន្ធរលាយអាហារវាអញ្ចឹងដល់អញ្ចឹងសុខភាពវាល្អហើយយើងប្រភេទទាយកពូជមើលសត្វតាមេណា80មេហើយបា10បា10បាទបា10 80បា10មេ80គ្រប់ហ្នឹងណា80បាទទាវាអត់អីហាខាងនោះ10តាវាទេអាពួកតៃវ៉ាន់ចាអាពួកធំធំណាចំពោះទាហ្នឹងគឺប្រភេទទាខ្លះវាត្រូវការទឹកច្រើនបាទវាលេងប៉ាមិនចាំបាច់ទឹកច្រើនទេប៉ុន្តែទៅអនាគតលោកពង្រីកបន្ថែមហើយអញ្ចឹងប្រហែលជាឆ្នាំក្រោយយើងអាចជួបគ្នាម្ដងទៀតអីណាបាទទៅដល់ក្រោយមានកន្លែងមានល្អស្អាតជាងនេះមានរោងមានអីយើងធ្វើរបៀបស្តង់ដារហ្នឹងថ្ងៃវាចាប់ឆាយហ្មងឃើញបាំងស្អីអេឡិកាលេខាអញ្ចឹងណាយើងធ្វើឲ្យតែបានសិនណាយើងមានទុនតិចចាំយើងយកទុនហ្នឹងមកយកទុនពីទីហ្នឹងអត់មានយកលុយពីណាធ្វើយកលុយពីកូនពួកអស់ហ្នឹងពួកហ្នឹងពួកខ្មៅខ្មៅហ្នឹងចាកូនហ្នឹងម្នាក់ឲ្យមក6000មកគ្រប់មកយកលុយមកដល់ធ្វើវិឡាឲ្យក៏បានមានអីវាតែឥឡូវវាមានអីនេះត្រង់ចាស់ឲ្យមកមើលណាគេបាក់អស់លេហ្នឹងមើលកំសត់ឃើញជាគួរឲ្យសង្វេគហ៎ប៉ុន្តែបន្តិចទៀតអត់ទេណាពួកនេះនៅវិឡាណាគេជាជំហានចឹងបាទនៅវិឡាមានរីសតអាងហែលទឹកកំ ple ថាកំ ple ហ្មងនិយាយទៅនឹងសន្យាណាអត់ទេធ្វើហើយរៀបចំនឹងមានគម្រោងហើយពុកមកធ្វើនេះអត់ហ្នឹងសិតធ្វើរីសតឲ្យពួកវាទាំងអស់មានគម្រោងហើយបាទធ្វើអាងទឹកហែលចឹងដាក់ពងទឹកមកអស់បូមចូលទៀតចឹងណាចាបាទហើយប្រដាប់ផឹកទឹកវាសិតអូតូបន្តិចចឹងមកអត់មានដាក់ចេះទៀតទេចាំដាក់ចេះបាទវាទៅអ៊ូមានប្រដាប់ដែរចាគាត់ដល់ចំពោះងើយទៅដល់ប៉ះតើបាទប៉ះទៅផឹកហ្នឹងហ្មងទៅអត់មានឲ្យដកឡៃយើងបាក់លៀងហើយយើងរងងាយបបាក់ចុះកម្លាំងពលកម្មច្រើនណាស់គ្នាដាក់ចំណី2អ្នក2ម៉ោង7ព្រឹករហូតដល់មិន10កន្លះ2 10ដាក់ចំណីឲ្យលៀងកតោដាក់ចំណីលៀងកតោណាដោយសារមាត់នេះវាច្រើនពូជអញ្ចឹងมันអាចលោកចូលគ្នាបានទេដូចទាអញ្ចឹង2ពូជគឺអាខាងនោះផ្សេងខាងនេះផ្សេងមាត់ក៏អញ្ចឹងដែរនៅម្ដុំម្ដុំម្ដុំអញ្ចឹងមកកន្លែងកតោចំណី1កតោទឹក1កតោទឹក1មកគ្នាដងអាហ្នឹងមកព្រឹកបានហើយចាហើយបើនាងខ្ញុំចាំភ្លេចទេកាលពីសប្តាហ៍មុននោះលោកបានជួយជូនលោកអ្នកឯងថាមានតាទៀមកគូមន់មកគូបាទយើងចាំដំបងចេញពីផ្ដើមចេញពីតិចទៅមុនយើងសាកល្បងនៅតាមសមត្ថភាពយើងអាចគ្រប់គ្រងអាតិចហ្នឹងវាជោគជ័យទៅអាច្រើនទៀតទៅអាច្រើនជោគជ័យទៅអាច្រើនខ្លាំងអញ្ចឹងតាមជំនាញអញ្ចឹងណាហើយឥឡូវស្អីណាមានកម្រងសើធ្វើវិឡាឲ្យទៀននៅអីធ្វើជំធ្វើតិចទៀតមានធ្វើរបៀបដោយអាងហែទឹកអីវាអញ្ចឹងហើយទៀះវាតាមពិតអានេះវាមិនសូវនៅត្រង់អីហ្មងណាពួកនេះចូលចិត្តនៅវាលតែគាត់ថាដូចពងឥឡូវយើងអត់មានត្រង់វាពងអញ្ចឹងណាវាពងនៅអញ្ចឹងឃើញណានឹងដៃហើយចុះវាភ្លៀងមកមិនទៅទឹកវាភ្លៀងមកមិនទៅទឹកហ្នឹងវាពងកាន់ណាដៃឲ្យកាន់មកកាន់មកបាទហ្នឹងពងហើយយើងប្រមូលយកដាក់ក្នុងទូទៅតែឥឡូវយើងធ្វើត្រង់ឲ្យកន្លែងវាពងណាតែមានអាងហែទឹកមកវានិយាយទៅយើងថែទាំវាឲ្យផលយ៉ាងល្អដែរពងហ្នឹងមកទៅបើទទួលទានឆ្ងាញ់ជាងទាកប៉ាគឺឆ្ងាញ់ជាងទាកាបយើងហ្នឹងទៀតបាទតែបើឆ្ងាញ់មែនទេពងចាប់ឡាអូអញ្ចឹងវិញបាទចាប់ឡាបាទពិសេសឥឡូវវាអត់ទាន់រដូវពងបន្តិចទៀតខែក្រោយមានអញ្ចឹងពងចាប់ឡាឆ្ងាយបងចាប់ឡាអាមន់អត់កតុយអត់កតុយអា
ទៅកាត់ទៅកាត់ទៅកាត់ហ្នឹងប៉ុន្តែអាហ្នឹងអាហ្នឹងគេលោកថាម៉េចអាណាថោកដែរតើអាហ្នឹងគួសមតែមកថោកមកណាថោកពោះថោកហ្នឹងសំដៅលើតម្លាយហ្នឹងមិនមែនវាហ្នឹងខ្ញុំចង់និយាយចឹងតើចុះបើប្រៀបមួយអាមាន់ផេសិនមកគេមិនប្រគូ600ហើយទាយើង1 18000ហ្នឹងអញ្ចឹងខ្ញុំថោកអញ្ចឹងយើងស្រួលហៅវាឲ្យស្រួលចំណាំថាអាហ្នឹងថោកអញ្ចឹងហើយឥឡូវហ្នឹងបន្តិចទៀតនេះមិនយូរមិនឆាប់ទេនឹងមានកន្លែងបន្តធ្វើរោងធ្វើបកាត់ធ្វើអីកន្លែងក្រោយចាហើយជួបគ្នាបានទៀតបាទអាចជួបគ្នាម្ដងទៀតម្ដងទៀតប្រហែលជាប្លែកជាងនឹងទៀតប្លែករហូតនៅកន្លែងខ្ញុំខ្ញុំចូលចិត្តផ្លាស់ប្ដូរអាបរិយាកាសជុំវិញហ្នឹងច្រឡាត់ពីកន្លែងមួយទៅកន្លែងមួយបាទពង្រីកចាព្រោះយើងធ្វើបានហើយអភិវឌ្ឍអញ្ចឹងហើយយើងធ្វើរោងធ្វើអីវាមើលរោងវាស្អាតណាស់ដែរមុនអត់មានអញ្ចឹងទេណាឥឡូវយើងអត់ភ័យឯងមានដបូលមានអីហូមផ្ទះខ្លួនយើងយើងអត់ទាន់បានធ្វើធ្វើឲ្យរោងមន់សិនទេចឹងហើយចាំក្រោយចាឡើងដល់យើងយើងទៅនៅណាក៏បានតែសាត់គ្នាអត់ចេះស្រែកហៅយើងទេណាចាដល់ចឹងត្រូវទៅភ្លៀងមកវារត់ខ្ញុំនិយាយរឿងមួយមុនហ្នឹងខ្ញុំជួបបងស្រីហ្នឹងម្ដងជួបសួរអូនខ្ញុំឃើញខ្មែងពេកហើយគាត់អូនគាត់ក៏មិនមត់មិនកោណាឃើញបងនៅឡើងក្មេងដល់ពេលគាត់ថាអូនឯងមូលហេតុដល់បងសាច់ចាំហ្នឹងដោយសារតែគាត់ថែខ្លួនឯងចុះមានណាទៅថែមិនថែខ្លួនចឹងអញ្ចឹងលោកសម្បត្តិរវល់ឲ្យមួយតែសត្វធៀងអូខ្ញុំថែសត្វព្រលឹមឡើងខ្ញុំបញ្ចប់កូនខ្ញុំអាទូចទូចខ្ញុំបញ្ចប់ដោះគោបញ្ចប់អីហ្នឹងកូនមានកូនសត្វទូចទូចលោកត្រូវផលដោះគោព្រោះអីហ្នឹងណាចាព្រោះដោះគោថ្ងៃ3ដងមើលវាទៅបើវាស្រែកហៅងាងាងាដូចមនុស្សអញ្ចឹងអូហើយអញ្ចឹងម៉ែវាស្រីស្រីថែខ្លួនឯងទៅណាគាត់អត់ចេះមើលសត្វទេគាត់ស្អីក៏មើលតែអញ្ចឹងខ្ញុំព្រលឹមខ្ញុំមើលសត្វសិនខ្ញុំមើលសត្វមកជុំសិនបានឲ្យសត្វស៊ីស្អាតទេបាទខ្លួនឯងហូបក្រោយខ្ញុំខំទៅសរសើរថាបងនៅតែក្មេងអញ្ចឹងខ្ញុំខំហៅអូនឡើងអៀនមាត់មិនថឹកអញ្ចឹងបានថាអីអស់ទោះរមងគាត់នៅជាមួយធម្មជាតិច្រើនខ្ញុំសូមសរសើរគាត់សរសើរគាត់ប្រកាយថែសុខភាពស្មានតែលោកសម្បត្តិជួយថែដឹងអីគាត់ថែខ្លួនឯងប្រកាយជាងគេអត់ឯងគាត់ចាំញ៉ាំមាន់ខ្មៅមាន់ខ្មៅនេះវាជួយជាតិកូឡាជែនណានិយាយឲ្យមាន់ខ្មៅខ្ញុំនិយាយមិនអញ្ចឹងជួយជាតិស្បែកកូឡាជែនណាប្រកាយញ៉ាំមាន់ហ្នឹងគេច្រើនធ្វើសុបគាត់ចូលចិត្តញ៉ាំមាន់ហ្នឹងអូដោយសារមាន់ខ្មៅមាន់ខ្មៅស្បែកស្អាតអូអញ្ចឹងហើយខ្ញុំគ្មានទេខ្ញុំរវល់តែមួយសត្វអស់ហ្នឹងអញ្ចឹងស្បែកទោះបីញ៉ាំមាន់ខ្មៅប៉ុន្មានក៏មិនស្អាតដែរព្រោះយើងនៅហាលថ្ងៃខ្លាចទស្សនិកជនថាមួយមើលលោកសម្បត្តិឯងក៏មិនព្រមថាអត់ទេខ្ញុំមិនសូវបានញ៉ាំទេអាសាច់មាន់អស់ហ្នឹងខ្ញុំរវល់តែពួកមួយសត្វរវល់មួយសត្វហ្នឹងឯងអញ្ចឹងយើងប៉ុណ្ណឹងក៏ចាស់និយាយរឿងតទៅទៀតណាអញ្ចឹងថ្ងៃក្រោយទៀតយើងនៅបានជួបគ្នាក៏ប៉ុន្តែលោកសម្បត្តិខ្ញុំនៅចង់បង្ហាញជូនលោកអ្នកមួយទៀតថ្ងៃក្រោយទៅយើងបង្ហាញជូនលោកអ្នកពាក់ព័ន្ធទៅនឹងបញ្ហារបៀបធ្វើទូភ្នាក់ការតម្លើងទូភ្នាក់ផ្នែកទូឈ្មោះភ្នាក់ស្វ័យប្រវត្តិទូទំនើបពីមុនយើងធ្វើទូយកដៃទៅវីដូចអាសេរីចាស់មុនណាយើងយកដៃទៅវីថ្ងៃម្ដងឥឡូវអត់តែមានប្រូក្រាមឯមួយម៉ោងវាប្រែម្ដងម៉ាស៊ីនវាប្រែខ្លួនវាឲ្យញុះឲ្យធ្លាក់ស្វ័យប្រវត្តិទៅក្នុងវាអស់ទឹកមកតំណក់វាបូមចូលខ្លួនវាបាទនៅតែស្រែកហៅឲ្យយើងយកខ្លួនមុនចេញពីទូទៀតទេអញ្ចឹងបាទអូអញ្ចឹងឥឡូវនេះសប្តាហ៍នេះយើងបង្ហាញជូនលោកអ្នកបន្តទៀតគឺថានៅកន្លែងមន់ដែលមានតម្លៃថោកនិងតម្លៃថោកសង្រំបាទបាទមានអាម៉េចមានអាថោកមធ្យមថោកមធ្យមអាថោកល្មមនិងអាថោកអាកដាលមាន3អញ្ចឹងណាអាថោកពេកអត់ទេអាថោកពេកត្រឹម5000ហ្នឹងល្មមហ្នឹងអត់ពេកទេណានឹងពេក5000បាទ5000អស់ហើយអស់ទៀតជាងគេគេសួរថាមន់ថោកជាងគេម៉ា5000អស់អាយុមួយអាទិត្យម៉ាចុះថ្លៃជាងគេថ្លៃជាងគេមាន6 700អាពួកមិញហ្នឹងអាហ្នឹងថ្លៃហើយតែសំណាងហ្នឹងតែប្រើពាក្យថាមន់ហ្នឹងមិញហ្នឹងលោកសបាត់ឲ្យខ្ញុំមកតែមើលអាថោកមកតែមើលអាថោកអាថ្លៃមន់ថោកឥឡូវបន្ទាប់ពីលោកអ្នកបានឃើញទៀននេះហើយហើយទៀននេះគឺថាយើងចិញ្ចឹមការថែទាំឲ្យដោយលោកសបាត់អានរៀបរាប់អញ្ចឹងណាបាទស្រួលហើយមើលចំណៃវាមិនហ្នឹងតគួនកន្ទក់ស្រូវ3 4មុខហ្នឹងឲ្យតែស៊ីតែធម្មជាតិហ្នឹងពងហឺមួយថ្ងៃជាង40គ្រាប់50 40 50 40បញ្ចូលទៅទូ30ថ្ងៃក្រោយចេញមកវិញ10ដុល្លារមកគាត់មាន5កាក់មក5កាក់ណាក៏លុយដែរគំរៀល5កាក់ណាទេ1ដុល្លារ1000មិនមាន5កាក់មានតែ1ដុល្លារកន្លះមានឡើងឡើងមាន5កាក់ហ្នឹងហើយដែរលុយគេសោះហ្នឹងយើងរបៃបានខ្មែររៀលហ្នឹងហើយ6000ហ្នឹងក្នុងចឹងបានថាហ្នឹងហើយឥឡូវយើងទៅកន្លែងមន់តទៀតណាកន្លែងមន់កូនមន់ណានៅមុខកូនមន់ហើយនឹងមន់ដែលលោកបានជួយជូនលោកអ្នកមន់ចាប់លាក់អីនោះបាទចាប់លាក់នៅខាងនោះណាបាទខាងនោះវិញអូយផ្ទៃដីធំចឹងចង់វិញខ្ញុំ7ហិកតាបើសិនជាដាវពេញហ្នឹងអស់អង្គរដល់ដើមស្រួលជន់ពងមាន់ពងកលិកលិចមែនខ្ញុំមិនដឹងយកកលែងទាតាមស្រួលនៅក្រមហ្នឹងសមានសពងទាហើយពេលខ្ញុំកាន់ទៅវាតាមទៅយកអត់អត់តាមទាទេវាមានអីបើថាអនុអត់បានទេនោះអនុដឹងចឹកដឹងចឹកហ្នឹងឯងមានមែនតែសัตว์ខ្លាំងវាតាមហ៎ពងកងានឯងតិចថាទៅថតបានចាកងានគាត់ខ្ញុំចូលតែម្ដងចង់ខ្ញុំចង់ដាច់ទួហ្មងអាឈ្មោះឥឡូវចិត្តញោមទៀតហ្នឹងវាអត់មានស្គាល់មកដេញបានបានវាដេញវាការពារកូនវាខ្ញុំលើល្បីថាលោកសវត្តប្រកាយខាងបញ្ជាមន់បញ្ជាទៀតតែដឹងអីដល់កងអត់បានអត់ទេបើយើងវាយវាណាត់វាខ្ញុំវាយដែរតែណាត់ណាត់វាជួយហក់មកទៅអ៊ូហើយចាប់វាយខ្លះទេដល់ឥឡូវយើងទៅនោះទៀតបាទទៅខាងនោះចាអញ្ចឹងសូមលោកអ្នកនាងតាមដានកិច្ចការបន្តចាអ
ឥឡូវនេះលោកអ្នកនាងបន្តពីយើងឃើញទា3ប្រភេទហើយយើងមកដល់អាថោកមន់មន់មន់ថោកមន់តម្លៃទាបជាងគេអញ្ចឹងហ៎តម្លៃទាបបាទនៅតែថ្លៃណោះអានេះ1គីឡូ17,800 សម្រាប់មន់ស្រែអញ្ចឹងណាមន់ស្រែមន់17,800ប៉ុន្តែមន់ប៉ុន្តែមន់ស្រែយើងលាយជាមួយមន់ចាប់លាក់នៅមួយគ្នាណោះវាលាយពីទូចលាយដល់ពេលដល់វ័យប្រកាសពូចយើងយកវាចាញ់ហើយអូយអាមន់ចាប់លាក់ពីកាចហេប្រកាសពូចអីមកខ្ញុំឃើញធំធំស្អីវាពូចស្រែចាប់លាក់អត់ទេស្រែចាប់លាក់ធំនៅក្នុងអាមេធំធំអញ្ចឹងហើយអាស៊ីតាំងពេញមួយស្នោកហ្នឹងនៅតូចឡើយប៉ុណ្ណានេះនៅទូចទេអត់តាន់ទេប៉ុណ្ណឹងមិនតាន់ទេតមន់តែ2ខែកន្លះ3ខែហ្នឹងអញ្ចឹងបាទ2ខែជាងហ្នឹងអូអញ្ចឹងចាប់លាក់អាធំបំផុតមួយម៉ានចាប់ធំធោតឈ្មោលវា2គីឡូជាងញី1គីឡូ8ខាំហ្នឹងអញ្ចឹងហ៎បាទ1គីឡូកន្លះហ្នឹងញីទូចទេឈ្មោលធំជាងហើយឥឡូវនេះយើងខានខាន់នេះដែលដាក់សំណាញ់ខាន់ខាន់ហ្នឹងបានន័យថាប្រភេទមួយបាទប្រភេទពូជអាក្រុមនេះផ្សេងណាស់ដល់អាធំនោះខាងនោះទៅណាអាពូជចលៃសខាងនោះទៅបើយើងដាក់លោកអាទូចជាឈ្នះធំឯងវាបញ្ញាយនេះស៊ីហើយវាជុលវាចឹកគ្នាអញ្ចឹងអាក្រុមនេះវាអត់ចេះជុលគ្នាឯងនៅវាកាត់មកមួយគ្នាវាទូចអញ្ចឹងវានៅមួយគ្នាបានតែបើយកក្រុមថ្មីមកដាក់ទៀតវាចឹកអាក្រុមថ្មីងាប់ហើយមន់វាមានក្រុមវាដូចថាវាស្គាល់តែគ្នាវាអញ្ចឹងណាបើយកអាថ្មីមុខផ្លែកមកវាចឹកតែងាប់ពូវាដឹងចឹកតងលោកសម្បត្តិខ្ញុំចង់មានន័យថាពូចដាក់ផ្សេងផ្សេងគ្នាប៉ុន្តែអាពូចចាប់លាក់ហាក់ដូចវាដាច់ឆ្ងាយពីអានេះដែរណាហើយយើងដាក់ជាមួយគ្នាបានខ្ញុំសរសើរឡើងចាប់លាក់ដោយសារវានៅពីទូចដូចគ្នាដែរវាកាត់មកពីទូចមួយគ្នាហ្នឹងដល់ពេលវ័យធំចាំយើងយកចេញដោយសារញាស់មួយគ្នាមួយកូនមុនយើងអត់ត្រង់ដាក់យើងយកចំណាញ់យើងឲ្យនៅមួយគ្នាវាស្គាល់នេះវាអត់ចឹកទេប៉ុន្តែដល់វ័យវាប្រកាត់ពូចអាឈ្មោលវាចឹកតែអាមន់ឈ្មោលខ្មែរឯងវាឲ្យមកចឹកតងាប់ពូវាព្រួតគ្នាណាអាមួយណាអញ្ចឹងវាដេញចឹកមួយអញ្ចឹងអា20 30មកចឹកតែហ្នឹងចឹកតអស់រោមងាប់ហ្មងវាចឹកតឈ្មោះលេញយីវាអត់ចឹកហ៎ចេះម៉េះអីចេះម៉េះចេះម៉េះអូវាសាមគ្គីគ្នាអាហ្នឹងហ៎អញ្ចឹងបាទឆ្កែអីរត់ទៅខាំវាមកដល់ពួតនេះហ្មងហើយឥឡូវហ្នឹងចាប់លាក់យើងមានច្រើនហ៎ខ្ញុំឃើញចាប់លាក់មាននៅខាងនោះមាន30នៅខាងនេះជាង10ជាងគេចេះចែកអញ្ចឹងហ្នឹងបាន30គាត់ចែកចឹងណាគាត់កំងអាខ្លះមិនទាន់ដល់ខែឥឡូវខែក្រោយហ្នឹងមានកូនគាត់មកកំងបន្តទៅឥឡូវទៅគាត់កំង300យកទៅដាក់ចំការគាត់អីចឹងណាអូខេនឹងស្អាតហើយគាត់មិនបាច់ធ្វើស្មៅទេវាជួយស្មាតស្មៅអញ្ចឹងវាស្មាតហើយចាស់ថាមានរៀងឯងមើលទៅលីងឆេងអាហ្នឹងហើយដោយសារវាស៊ីហើយបើសិនជាអត់មន់នោះដូចខាងនោះអញ្ចឹងសិតតែស្មៅបាទដាក់មន់មកជដូនជីតាស្មៅអស់លីងអត់មានសល់ទេកើតមកអាមន់ចាប់មន់ជន់នោះដោះមកអត់សល់ទេដូចជាចាក់សាបអញ្ចឹងអ្នកខ្លះអត់ដឹងថាអូនអញ្ចឹងមន់ជ្រូតស្មៅឯងជ្រូតទៅអីមន់ដាក់ទៅវាស៊ីមុនធំចកេះបងណៃហ្នឹងស្មៅវាចេះដោះឥឡូវមិនអាចទៅអឺតខាងនោះខាងជាងធំចកេះប៉ុននិយាយមែនតើមន់បើយើងមិនប្រយ័ត្នទេវាអាចបញ្ហាដែរណាបាក់សៃបាទវាអាចមានជំងឺអីចឹងយើងការពារចឹងបើមន់យើងមានបញ្ហាអត់ស្រួលយើងអាចមើលយកវាចាប់ក្រុងចាប់អីចឹងណាប៉ុន្តែយើងថែទាំអត់អាបញ្ហាប្រាសាយបាក់សៃវាច្រើនចរាចរសัตว์ពីក្រៅមកឯងហើយបើមិនចឹងសត្វស្លាប់អីពីក្រៅមកវាជាបញ្ហាលំបាកមួយយើងដែរណាជួនណាវាមានជំងឺវាទុំចឹងវាជុះអាចមកវាអាចចម្លងមួយមន់យើងដែរកាត់ជាជំងឺផ្សេងផ្សេងយើងបាក់អញ្ចឹងបានស្រុកគេចិញ្ចឹមគេធ្វើធំខោពីលើអញ្ចឹងវាអត់មានសត្វណាចូលទេដល់យើងតាមធម្មជាតិធំធម្មតាអញ្ចឹងវាជាអនពតទេឈឺគាត់ថាវាឈឺតិចហើយឈឺច្រើនហ្នឹងហើយបើនិយាយពីលក្ខណៈបច្ចេកទេសដោយក្រុមការងារយើងចូលក្នុងធំអញ្ចឹងខុសបាត់ទេបាទគេដល់ចូលតែដល់សារយើងមកយើងជន់កបោហើយហើយយើងជន់កបោឆ្នាំអីចឹងណាបើសិនជាអ្នកក្រៅមកក៏បានធំក្រៅដែរចូលជន់កបោអញ្ចឹងបើស្រុកគេទំនើបគេសើដូរសម្លៀកបំពាក់ទៀតណោះឡាននេះមកដូរលៀងកង់បែជើងព្រោះកសិដ្ឋានគេចំណាយទុនរាប់លានដុល្លារយើងប៉ុណ្ណឹងដាក់ទៅជន់កបោព្រោះមានបញ្ហាវាមិនអាចតាមពិនខ្ញុំត្រូវបិទម៉ាស់មកនិយាយមកបាទគេការពារបាទការពារវាល្អប៉ុណ្ណឹងអីមន់លោកសុវត្ថិសុខភាពល្អណាប៉ុន្តែបីយ៉ាងណាសូមថាបងប្អូនអ្នកចិញ្ចឹមមន់គ្រប់ទាំងអស់ហ្នឹងទាំងនៅជនបទស្រុកខ្សែចំការអីយ៉ាងណាហ្នឹងគឺថាសូមសម្អាតអនាម័យជាចម្បងបាទត្រូវតែអនាម័យមន់វាដូចតែមនុស្សយើងដែរវាត្រូវការផឹកទឹកស្អាតចំណីវាស្អាតបើយើងការពារបានស្អាតចឹងឆ្នោកចំណីអីលាងហើយចាំដាក់ឲ្យវាស៊ីកុំឲ្យវាកឹកណាអញ្ចឹងកាត់បន្ថយការប្រើថ្នាំទៅលើថ្នាំអីវាច្រើនហើយមន់វាអត់ឈឺកាលណាឈឺច្រើនយើងប្រើថ្នាំច្រើនហើយហើយហានិភ័យខ្ពស់ហើយកាលណាឈឺច្រើនមន់ក្រិនកាលណាក្រិនមកគេចិញ្ចឹម3ខែកន្លះបានលក់យើងតែជា4ខែ5ខែទៅមន់វាអត់ធំហ្នឹងហើយហ្នឹងហើយហើយអាធំធំមួយនោះជាប់នឹងធំទៀនអាហ្នឹងចម្រោះហ្មងមន់ឲ្យធំធំអាហ្នឹងមន់ពួកមន់មួសំពៅពួកមន់សំពៅហ្នឹងធំធំហ្នឹងមេណាអត់មេអត់ថ្លៃម៉ានទេវាកូនលក់ដូចគេដែរហ្នឹងកូនលក់មកក្បាល 5-6,000 ដូចគេដែរគាត់ថាវាពពកមេយកពងអានេះវាទៅជាសាច់ហ្នឹងអត់ទាន់បានកាត់ពូជទេបាទប៉ុន្តែអានោះវាធំធំអាមន់យកពងអានោះធំវារយៈពេលវាមួយឆ្នាំកន្លះហើយជិត2ឆ្នាំហើយតែ2ឆ្នាំកន្លះយើងដូរមេហើយអញ្ចឹងណាយើងយកអានោះចាញ់យើងចាប់ដើមព្រោះនេះអាយកទៅដាក់ចូលយកទៅដាក់វាបកបតពូជបន្ថែមហ្នឹងហើយចាហើយអាចាប់ដាក់អាធំធំនៅខាងនោះដែរហ្នឹងមួយហ្មង
thom thom mà cú bây giờ lụa ơi còn nhiều tại lụa bị mốt đấy mà cú mà phải pram tại sao sập là à đang bị mốt đó bà đã lấy ăn lụa má này tại sao mấy đây trong sway chạm đây má này lụa tơ côn đây trong sway với đây làng bạn bên sway bảo làng sway chắc dân lụa côn vậy nhở lụa côn là đó đầu phong với tỏ mà khai phi khai thế mà to cha chắc lụa nẹt rong cha mình to bên đấy bà cha ta lấy đến lụa nẹt ban khơi nhảy mau ăn này anh chắc cái này con dân bằng hai chân phiệp tới đây bà phiệp nữa còn nó miền chở nó phiệp chân nó phết mà miền là thông mà mùi mà cái lô pi bảy khám của miền đấy chưa miền no mà phơi pú chưa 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 lỡ mất đó là thùng thông này lỡ chà chạm tờ thùng luôn ô này lục sập bát đấy mở vía vía chết luôn đây chỉ mối cái này à chạm lại là mon dưới này nâng nâng mình đây bị tui mà bị score này ở đây chà nó khá năng tiệt ạ nó khá năng bóng tiệt ạ chà nó nè ô bùa chạm lại nó thôn dưỡng thôn dưỡng mon dưỡng mon dưỡng chư nông thùng nông miên chư vía mũi ọt chư không ọt chư vía phê sát bây chứ nếu phải miên phê nà tại ở Thanh Nam biết chứ mai phải đam tha ấy cũng chư á là chắc ọt chư mà chà à lấy dâm khóa này bà nè phụ phép thông không mấy dân tranh bị cái lại món chập lại nâng món sài nó chà lấy dân cho món kháng priệp bình rồi lấy sập priệp không lấy sập priệp á này priệp nãy kháng khổm khơi món à mà chuan đấy priệp pi chuan đấy à kháng đấy món này lớn đấy priệp kháng khổm món kháng lớn priệp lớn priệp tam phất thùng priệp thùng ao tách xây đã sẵn ô miếng xây tiền ba đã ra priệp vậy cho phùng cồn túi trắng à toàn miến nhiều món đã sẵn món cồn nhiều món xây bia sẵn này mình là ai thế nào ở ấy về thay về bên phần đằng bờ lề đằng lục đấy này cái phần nào lấy nó giống khơi phìp á mà giờ phìp phìp sát sát na phìp nơi lại lục sáp bắn này cái à lấy nó giống giống khơi nơi khang lớn đấy phìp á nè bà phần tay phìp nó nhọt đang cặp phù vậy nè phù khóc nè chấm mua về còn khóc nè tiệt à lớn đấy phù vậy à phìp nó cái hai chấm mua về phìp cái chai đang về miền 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 kề với được cả nam về bao cũng kề với được cái chai chẳng được cái chai giống phồng chẳng á hay đọc về ớt thua mà đa về cả nam miền khơi miền nước chẳng phìp về hạt phìp cái chai anh miền hùm trương miền ấy phù với sạt nhâm khơi đã con trai trẻ mấy đứa nhâm lư lâu sập tháp hiệp cái trai nhâm sman thả năng bia bia sầm lấy bia sẻ ở đây hiền bia đôi cái trai nhưng không bia bao nó kề bia sạch chán lẹ mình chìm nấy mà ta nhưng tới chết cái nó bao nó thấy nhá nó thấy nhá thôm tơ làm một phần nào này chứ ngay hay giữa đây thì xiết chán lắm hay nó chật bia chẳng lại chui đây thì lúc nẹt đang chầm dưới chân lúc nẹt đang lăn lọ mỏ cha dương nghĩa thì hiệp cái trai dương tây nó cũng không phiệp chờn đấy nhưng mà nó sập phiệp đấy nữa nó có miên phiệp chờn chả nó phiệp à nó mới gọn đôi này thế à có biết có khóc này này khóc này ủa anh ấy po biết po à anh ấy phiệp món phụ phiệp của lẩu à mùi mà cái lẩu chiên nó sẽ là cái lẩu chiên mùi mà cái lẩu chiên mà chua này bầy cú này ra mùi mà cái lẩu chiên ủa nó phiệp món phiệp món ha phiệp món chứ mà luôn anh phiệp ấy cho mà giờ món mà đã tiếp vì hiện viết đội món á cái áo anh dùng thao phiệp món nó bị hiện viết đào mà món trái với thông chiên thòng chứ mà thông thông mà hay bảo miên phiệp món cho miên món phiệp vậy nhạt à miên này ăn miên đấy á à lấy nó món phiệp món nó mà này tha vì gì chả lấy được cái này á vì gì món là sao vì miên sẩn đại gọp thun chia đây vì gì gọp thun chia đây món vì gì lặc cái cuốn là cái bà này vì gì gọp thun chia sọt hay dương bữa nay cái lại đang tiết tiết dương hạt ban tới đó khang không phải nữa à lúc lại anh chờn cha nhắm trăng tới cả chờn nó cái phu giúp xây tiền bà phu xây giờ nó miên chờn phu giờ chỉ mặc nó chờn phu chứ chờn chưa đấy giờ nó miên tặng cả trai miên tặng bếp món miên cả nhà mua đàn đi chỉ lại trên ghế này nhà bà cả nhà này à nó phiệp này phiệp đấy hôm với cả nhà cả nhanh mà ăn đài ở sân miên này nắng á ở sân miên này nơi từ xa sân miên mà pi phiệp mà pi sọc kê đấy nắng sân mà pi bò tiền nó hay ăn hà ấy phiệp này phải lấy nên nơi tiền này tại vì xin chuyện này đấy xin đôi tập phiệp nó thôi mà đã còn là vì hôm với cả nhà đôi dương sợ ốt chứ nghe sợ ốt chứ chứ ở lấy cái khăn nó với nhau ba thằng khăn nó chứ nó cái hay lâu nè nắng tam đan khơi phiệp nó chưa bằng to thì phiệp vẫn đấy chứ sau lần này nắng tam đan chắc là bằng to chứ
ដល់ធុងភាពធំចាអូអានឹងយើងធ្វើធុងរួមធំចឹងធុងរួមធំឲ្យវាពងកូននៅហ្នឹងព្រោះឯកាលណាយើងអត់ធ្វើចឹងវាហើរទៅអុកឡុកទៅដល់ក្នុងផ្ទះក្នុងអីវាច្រើនពេកចាបាទចឹងយើងបាំងលើបាំងក្រោមបាំងស្បាយទៅវាពងកូននៅហ្នឹងមកអាមន់ខ្នាខ្លះបកកែជុលមនុស្សជុលអីដាក់ឲ្យមួយភាពហ្មងចាប៉ុន្តែឥឡូវបើនាងខ្ញុំចង់អត់អីទេខ្ញុំជលក់ជើងបាទអត់អីទេយើងជន់កបោអីអត់អីចាប៉ុន្តែសំខាន់មិនលើថាកាចវាកាចតែដល់ឃើញច្រើនកាមេរ៉ាអីចឹងមកបែបអត់ហ៊ានអត់ហ៊ានបើជុលម្នាក់ឯងជុលខ្ញុំដែរចូលជួញខ្ញុំតែញឹកឥឡូវយើងស្រើបាយវិញតិចណាចូលដែរចូលដែរឥឡូវខ្ញុំមានស្រើបាយវិញណាតោះចាអញ្ចឹងឲ្យវាស៊ីតិចដូចថាយើងរួចខ្លួនបែបវាមកហើយនេះមកហ្នឹងឯងវាឡៃទៅស៊ីតិចយើងរួចខ្លួនតោះចឹងយើងចូលចាឥឡូវអញ្ចឹងទៅលោកសម្បត្តិឲ្យយើងអង្គុយទៅហ៎បាទបាទអង្គុយទៅសំណុកមើលវិញ